ហើយសកម្មភាពទី2ហ្នឹងធ្វើពីកសកម្មបង្ហាញ ไอ้สกรรมภิปที่ 2 ជីវៈចម្រុះជាងគេព្រោះពេលហ្នឹងគឺកំណត់ឌីហ្សាញពេលធ្វើរូបរាងចេញមកគឺទាំងអស់គ្នាហើយពេលហ្នឹងជួយធ្វើទាំងអស់គ្នាអញ្ចឹងយើងអាចសហការគ្នាជាក្រុមចេះធ្វើការងារជាក្រុមខ្ញុំធ្លាប់បង្រៀនធ្លាប់បរិស្ថានហ្នឹងដែរខ្ញុំគិតថាពួកគាត់ចូលចិត្តដែរហើយពួកគាត់ចូលរួមជាមួយគម្រោងហ្នឹងដែរថាធ្វើឲ្យគម្រោងហ្នឹងទទួលបានជោគជ័យ បាទក្រៅពីការងារតាក់ទងបរិស្ថាននៅខាងក្រៅហ្នឹងក៏យើងមានកម្មវិធីអប់រំដែរដែលក្រសួងបានហៅពួកខ្ញុំទៅបណ្ដុះបណ្ដាលដែរហើយបាទកម្មវិធីអប់រំហ្នឹងគឺអប់រំតាក់ទងនឹងការប្រែប្រួលអាកាសធាតុទាំង 3 កម្រិតគឺថ្នាក់ទី 10 ទី 11 ហើយនិងទី 12